ពូទីនតបតែចេញមុខបកស្រាយក្រោយពេលដែលមានការបោះបោររបស់ក្រមទីហានស៊ីឈ្នួលរបស់រុស្ស៊ីវេកណឺបងប្អូនជាទីគោរពរាប់អានក្រមទីហានស៊ីឈ្នួលរបស់រុស្ស៊ីចាប់ផ្ដើមបះបោរហើយក្រោយពេលដែលរុស្ស៊ីបានធ្វើសកម្មភាពនៅក្នុងករណីឈ្លានពានចំពោះអ៊ុយក្រែនក្រុមបះបោរទាំងនោះដោយសារតែខឹងចំពោះរដ្ឋបាលរបស់លោកពូទីនជាពិសេសកងទ័ពមួយចំនួនរបស់រុស្ស៊ីបានធ្វើបាបចំពោះក្រមទីហានស៊ីឈ្នួលដោយមិន ប្រមប្រកុលអវុធទៅតាមតម្រូវការហើយជាពិសេសមានខ្លះទៀតរហូតដល់ធ្នាក់ធ្វើសកម្មភាពគឺបានកំចាត់ទៅលើក្រុមបះបោរនិងតាហានស៊ីឈ្នួលគឺ Wagner ដែលធ្វើឲ្យតាហានស៊ីឈ្នួលមានការមិនពេញចិត្តជាខ្លាំងយ៉ាងណាក៏ដោយបើយើងទៅតាមការបញ្ជាក់គឺក្រុមស៊ីតាហានស៊ីឈ្នួលមានសភាវវត្តពេញដៃហើយមានសមាជិកយ៉ាងហោចណាស់គឺចំនួន25000នាក់ដែលនៅក្នុងដៃ ទៅវ៉េ格納មិនខ្លាចចំពោះរដ្ឋាភិបាលលោកពូទីននោះទេយ៉ាងណាក៏ដោយហើយបើសិនជាវ៉េ格納ចង់វាយចូលរុស្ស៊ីគឺมันមានការលំបាកនោះទេដោយសារតែវ៉េ格納គឺស្គាល់ស្ថានភាពរបស់រុស្ស៊ីយ៉ាងច្បាស់ហើយនៅក្នុងពេលបច្ចុប្បន្ននេះរុស្ស៊ីអាចគ្រប់គ្រងនិងអាចកាន់កាប់ចំពោះអ៊ុយក្រែនបានដោយសារតែរុស្ស៊ីបានជួលទាហានវ៉េ格納នេះដែលមានសមត្ថភាពនិងមានបទពិសោធន៍ខ្ពស់ នៅក្នុងការវាយចូលទៅកាន់ប្រទេសអ៊ុយក្រែនរហូតមកទល់នឹងពេលបច្ចុប្បន្នបើយោងទៅតាមការបញ្ជាក់បញ្ហាការឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែនឥឡូវនេះត្រូវបានគឺ Wagner ក្បត់ចំពោះរុស្ស៊ីវិញធ្វើឲ្យលោកបូឡាឌីមៀពូទីនពិតជាមិននៅស្ងៀមនោះទេហើយក៏ចេញមុខមកបញ្ជាក់ថែមទៀតផងដែរថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំជួយសូមមេត្តាជួយ subscribe នឹង like នាមបាយទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងក្រមតិហេនស៊ីឈ្នួល Wagner បាន ដែលបានបកក្បាលមកខំចំពោះរុស៊ីវិញនេះបើយងទៅតាមការបញ្ជាដោយសារតែរុស៊ីកបត់សន្យានិងមិនគោរពសន្យាចំពោះក្រមទាហានស៊ីឈ្នួលនៅក្នុងនោះផងដែរពីថ្ងៃក្រោយនៃការបះបាល់របស់ក្រមទាហានស៊ីឈ្នួលរុស៊ីក្រមវេកណឺនៅក្នុងថ្ងៃទី26 27ប្រធានាធិបតីរុស៊ីលោកបឡាឌីមៀពូទីនទៅតែបកស្រាយតាមរយៈការអង្កេតថា មួយរយៈចុងក្រោយនេះក្នុងករណីលើកឡើងជាពិសេសនៃការប្រឈមរបស់រឿងក្រុមទាហាននិងឧស្សាហ៍មានប្រតិកម្មចំពោះរុស្ស៊ីនិងចំពោះដំណកម្មរបស់ពួកលោកខាងលិចដោយនៅក្នុងនោះនៅល្ងាចថ្ងៃទី26នៅពេលកន្លងទៅនេះលោកពូទីនលោកបានថ្លែងអំពីការអបអរសាស្តូចចំពោះការតស៊ូរបស់ប្រជាជនរុស្ស៊ីនិងលើកឡើងអំពីវាសនារបស់ពួកប្រជិទ្ធក្រុម Wagner លោកបានលើកឡើងថាសង្គមរុស្ស៊ីស្ទើរតែទាំងមូលរួបរមគ្នាតាមរយៈការទទួលខុសត្រូវចំពោះមេតភូមិនិងអះអាងថាការចាញ់បញ្ជាឲ្យជាវៀងការរណៃប្រជុំមកដាក់គ្នាឬក៏ការចង់បានរបស់អ៊ុយក្រែននិងពួកលោកខាងលិចនៅក្នុងករណីឱកាសនេះឬក៏ការប្រកាសចំពោះករណីបះបោមិនបានសម្ដែងរបស់ Wagner ដោយលោកថាអរគុណ រដ្ឋរុស្ស៊ីចំពោះស្មារតីស្នេហាជានឹងរួបរមគ្នានេះពេលកន្លងតើលោកពូទីនបានថ្លែងថាតាំងតែពីចាប់ដើមនៃព្រឹត្តិការណ៍នោះមកគឺមណ្ណាវិធានការទាំងអស់គឺត្រូវបានចាត់ទុកតាមការណែនាំដោយផ្ទល់របស់ខ្ញុំនឹងដើម្បីជៀវករណីប្រជុំមុខដាក់គ្នារហូតដល់មានការបាត់បង់លោកថាពួកលោកខាងលិចនិងអ៊ុយក្រែនចង់ឃើញករណីនៃការប្រជុំមុខដាក់គ្នាបែបនេះនឹងម្យ៉ាងវិញទៀត ប្រធានយេដ្ឋបតីរុស៊ីបានថ្លែងអំណរគុណចំពោះប្រជាជនរុស៊ីដែរពូកែត្រមនឹងចេះរួបរមគ្នាស្នេហាជាតិមេត្តភូមិលោកសង្កត់ធ្ងន់ថាចំពោះសាមគ្គីភាពជីវិតនេះគឺបង្ហាញថាគឺជាការចាប់បង្ខំឬណាមួយឬក៏ការប៉ុនប៉ងបង្កអស្ថិរភាពត្រូវតែរងការបរាជ័យក្រមឧបទានកម្មដោយអាវុធគ្រប់ប្រភេទត្រូវគំទេច លោកពូទីនក៏បានថ្លែងអំណរអគុណនិងចំពោះបណ្ដាសមាជិករបស់ Wagner ដែលបានដាក់អាវុធចោះនិងលោកបានថាភៀចច្រើននៃយុវជនដែលមេបញ្ជាការក្រុមនេះគឺជាពលរដ្ឋរុស្ស៊ីដែលស្នេហាបដូផ្ដាច់ចំពោះមាតុភូមិនិងប្រជាជនពួកគេបានបង្ហាញអំពីការអង្គឯកកលាហាននៅលើសមរភូមិប្រយុទ្ធពួកនេះគឺត្រូវបានប្រាប្រាសកម្លាំងនឹងប្រចាំងនឹងកងតរបស់ខ្លួន អៃឡូពូទីននិងបានអគុនមណ្ដាតេហាននិងយុតិជនរបស់វេកណឺដែលបានសម្រេចបញ្ឈប់ការបះបោនិងអាចជាវៀងករណីប្រជាមុខដាក់គ្នាកាន់តេទងន់និងលោកនឹងបានលើកឡើងថាក្នុងករណីលោកនឹងបានប្រជុំជាមួយនឹងជនទាំងនោះគឺធ្វើការជ្រើសរើសចូលរួមកងតបឬក៏ចាក់ចែងទៅកាន់បេឡារុស្សលោកថាពួកអ្នកអាចចោះកងត្រាជាមួយនឹងក្រសួងកាបរទេស ចូលនៅក្នុងជួកងតួមមករួមរស់ជាមួយនឹងគ្រួសារឬក៏រស់នៅជាមួយនឹងសាច់ញាតិក៏ចាក់ចែងទៅកាន់បេររូគឺតាមចិត្តដូចជាព័រមេនីមានប៉ុណ្ណឹងដើម្បីទៅទស្សនានូវព័រមេនថ្មីៗបន្ថែមទៀតសូម Subscribe នឹងឡាយ